រដ្ឋាភិបាលជប៉ុនថ្មីដែលទើបតែឡើងក្តាប់អំណាចថ្មីថ្មោងដើមខែតុលានេះបានបង្ហាញចេតនាចង់ផ្ដល់កន្លែងស្តុកគ្រាប់បែកនុយក្លេអ៊ែរអាមេរិកនៅលើទឹកដីជប៉ុនពោលគឺដាក់នៅមូលដ្ឋានបន្ទាយទាហានអាមេរិកនៅក្នុងប្រទេសជប៉ុនតែម្ដងនាយករដ្ឋមន្ត្រីលោក Shigeru Ishiba ដែលធ្លាប់ធ្វើជាអតីតរដ្ឋមន្ត្រីក្រសួងការពារជាតិផងយល់ឃើញថាការធ្វើដូច្នោះអាចនឹងធានាសុវត្ថិភាពជប៉ុនទប់ទល់ទៅនឹងការគំរាមកំហែងកាន់តែខ្លាំងឡើងពីសំណាក់ប្រទេសចិនរុស្ស៊ីនិងកូរ៉េខាងជើងចេតនារបស់ថ្នាក់ដឹកនាំជប៉ុនថ្មីបង្កភាពចម្រូងចម្រាសនឹងការវែកញែកខ្វែងគំនិតគ្នាខ្លាំងនៅក្នុងស្រុកមួយដែលធ្លាប់រងគ្រោះទុកវេទនាធ្ងន់ធ្ងរព្រោះតែគ្រាប់បែកបរមាណូអាមេរិកនៅទីក្រុង Hiroshima និង Nagasaki នាចុងបំផុតនៃសង្គ្រាមលោកលើកទី2ឆ្នាំ1945តើព្រមទទួលយកគ្រាប់បែកបរមាណូអាមេរិកមកស្តុកទុកនៅលើទឹកដីជប៉ុនដែរឬទេនេះគឺជាសំណួរមួយសម្រាប់ស្ទង់មតិកាលពីខែមិថុនាឆ្នាំ2021កាលនោះប្រជាពលរដ្ឋជប៉ុនយល់ព្រមមានតែចំនួន 20% ប៉ុណ្ណោះដែលឯកភាពឲ្យបើកកិច្ចពិភាក្សាចំពោះប្រធានបទដ៏រសើបមួយនេះក្រោយមកទៀតការស្ទង់មតិថ្មីស្ដែងថាចំនួនអ្នកយល់ព្រមនោះបានកើនឡើងរហូតទៅដល់ 28% ស្របពេលដែលគណៈបកសេរីប្រជាធិបតេយ្យឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលជប៉ុនតរហូតមកដល់សប្តាហ៍នៅក្នុងបទសម្ភាសន៍របស់អ្នកឆ្លើយឆ្លងវត្ថុបរាំងអន្តរជាតិ EFI ប្រចាំទីក្រុងតូក្យូប្រជាពលរដ្ឋជប៉ុនបានផ្ដល់មតិផ្សេងៗគ្នាអ្នកខ្លះខ្លាចញញើតសង្គ្រាមបានសរសេរថាជប៉ុនជាប្រទេសមួយតែមួយគត់នៅលើពិភពលោកដែលធ្លាប់បានភ្លក់ភាពល្វីងជូរចត់ទុក្ខវេទនានៃឥទ្ធិពលគ្រាប់បែកបារមាណូម្ល៉េះហើយបើរដ្ឋាភិបាលប្រទេសមួយនេះប្រុងនឹងនាំយកអាវុធនុយក្លេអ៊ែរមកហាក់ដូចជាមហាសុបិនអាក្រក់បំផុតអ្នកមួយចំនួនទៀតគិតថាវាមិនអាចទៅរួចទេត្បិតថារដ្ឋធម្មនុញ្ញសតិនិយមរបស់ជប៉ុនបានហាមឃាត់យ៉ាងដាច់ខាតមិនឲ្យបង្កសង្គ្រាមសោះឡើយផ្ទុយទៅវិញក៏មានអ្នកយល់ស្របទៅនឹងបំណងរបស់ប្រមុខថ្នាក់ដឹកនាំជប៉ុនដែរត្បិតថាប្រឈមមុខតទល់ទៅនឹងរដ្ឋអំណាចទីក្រុងប៉េកាំងទីក្រុងមូស្គូនិងទីក្រុងភ្ជុងយ៉ាងរដ្ឋាភិបាលទីក្រុងតូក្យូគ្មានជម្រើសអ្វីផ្សេងក្រៅតែពីប្រឹងបំពាក់បំពន់អាវុធការពារខ្លួនហើយនេះគឺជារឿងដែលពាក់ព័ន្ធទៅនឹងអាយុជីវិតស្លាប់រស់របស់ជាតិហើយនៅក្នុងកាលៈទេសៈបច្ចុប្បន្នសប្តាហ៍ការគម្រាមកំហែងទៅដល់សន្តិសុខជប៉ុនកំពុងតែប្រឈមមុខខ្ពស់ជាងពេលណាៗទាំងអស់នៅលើទំព័រកាសែតនៅក្នុងស្រុកជប៉ុនវិញបានបញ្ចេញទស្សនៈផ្លាច់ផ្លែកនិងរិះគន់ដាច់ដោយឡែកពីគ្នាថាលោក Shigeru Ishiba កែប្រែប្រវត្តិសាស្ត្របង្កសោកនាដកម្មបញ្ឆេះសង្គ្រាមលាក់នឹងលាក់កាសែតជប៉ុនខ្លះទៀតបានចោទប្រកាន់ប្រមុខដឹកនាំរដ្ឋាភិបាលជប៉ុនថ្មីរូបនេះថាកំពុងតែបង្ខូចសន្តិភាពដែលជាទ្រព្យសម្បត្តិដ៏សំខាន់មិនអាចកាត់ថ្លៃបានរបស់ប្រជាជាតិជប៉ុន។